ចាសូមគោរពជម្រាបសួរប្រិយមិត្តទស្សនិកជន Channel ពេជ្រសវណ្ណ PS ទាំងអស់ជាទីគោរពរាប់អានចាឥឡូវថ្ងៃនេះខ្ញុំមកថតយកកន្លែងប្អូនស្រីចាគាត់លក់បាយមហូបនៅលើរទេះចាគឺថាមានសាច់ជ្រូក3ជាន់អាំងឆ្ងាញ់ឆ្ងាញ់ហើយមហូបសម្លជាច្រើនមុខទៀតដែលគួរឲ្យចង់ទទួលទានហើយបន្តិចទៀតនេះបងប្អូននឹងបានទស្សនាចាពីការលក់ដូររបស់គាត់ហើយនៅថ្ងៃនេះដែរខ្ញុំឃើញគាត់លក់ដាច់មែនទែនដោយសារតាមានបងបងប្អូនប្អូននេះគាត់មកទិញបាយមហូបគាត់ទទួលទានណាហើយពិសេសនោះម៉ួយម៉ួយគាត់ហ្នឹងប្រាប់ថាមហូបរបស់គាត់ហ្នឹងគឺថាឆ្ងាញ់ឥឡូវដើម្បីជ្រាបពីអតិថិជនរបស់គាត់ច្រើនប៉ុណ្ណានោះហ្នឹងហើយទស្សនាជាមួយយើងខ្ញុំទាំងអស់គ្នាហើយឃើញថាគាត់ឆ្វក់ឆ្វក់ដៃគាត់មមាញឹករហូតណាហើយហុយហុយហ្នឹងគឺថាសាច់ជ្រូក3ជាន់អាំងក្តៅក្តៅហើយមានត្រីអាំងត្រីងៀតចាដែលបងប្អូនចូលចិត្តទទួលទានណាហើយមុខម្ហូបនោះគឺមានគេហៅថាផ្អកពងត្រីឆាហ្នឹងហើយមានច្រើនមុខអានេះគឺសាច់ជ្រូក3ជាន់នៅឆៅគាត់រៀបវាអស់ទៅហ្នឹងហើយលក់ដាច់មែនទែនណាហើយបាយបើផ្អប់ទៅដាក់សាច់ជ្រូក3ជាន់មកអបទៀតទៅហើយមានតសក់មានតក្រៃជូរអែមបន្ទាប់មកគឺថាឆ្ងាញ់តែម្ដងណោះហ្នឹងហើយមើលគាត់ខ្ចប់ទាំងអស់គ្នាអានេះគាត់កំពុងតែដួសម្ហូបឲ្យគេហ្នឹងហើយនេះគឺជាអាជីវករបែបសាមញ្ញសាមញ្ញចាសម្រាប់បងប្អូនខ្មែរយើងដែលគាត់ចេះរកទទួលទានហ្នឹងហើយដែលខ្លួនឯងចាឃើញថាបងប្អូនយើងមួយចំនួនហ្នឹងគឺគាត់ខិតខំពាក់ម៉ាស់ដែរដោយសារតែគាត់មានការភ័យខ្លាចអញ្ចឹងណាអញ្ចឹងទៅគាត់ចេះតែពាក់ម៉ាស់ដើម្បីការពារសុខភាពគាត់ហ្នឹងហើយចាដើម្បីសុខភាពយើងរួមគ្នាពាក់ម៉ាស់ទៅថ្ងៃពាក់ម៉ាស់ទាំងអស់គ្នាទៅណោះដើម្បីឲ្យសុខភាពល្អជាពិសេសការពារកុំឲ្យមានឆ្លងរោគអ្វីផ្សេងទៀតផងនេះឃើញថាអតិថិជនគាត់កំពុងតាមមកទិញហើយចេញចូលគឺថាលក់ដាច់មែនទែននិយាយទៅប្អូនលក់នៅលើផ្លូវ336ហើយនៅផ្សារដើមកហើយគាត់លក់ចាមានអនាម័យល្អរបស់គាត់ហើយពិសេសជាងនេះទៅទៀតចាគឺមហូបអាហាររបស់គាត់ហ្នឹងឆ្ងាញ់ផងដែរចាហើយគាត់លក់ទល់ភ្លឺហ្នឹងហើយយើងចង់ជួយគាត់អីយើងគ្រាន់តែមកទិញគាត់ទៅអាហ្នឹងដូចយើងចូលរួមជួយគាត់ឲ្យគាត់លក់ដាច់ចឹងណាបងប្អូនណានៅពេលដែលគាត់លក់ដាច់ទៅគឺគាត់មានមុខរបរមួយចាដើម្បីគ្រួសាររបស់គាត់ហ្នឹងហើយចាបែបនេះគឺខ្មែរជួយខ្មែរចាបងប្អូនដែលទស្សនានៅ Channel ពេជ្រសវណ្ណ PS ចាកុំភ្លេចណាជួយ Like Share ដើម្បីចែករំលែកវីដេអូនេះជូនតដល់បងប្អូនដទៃៗទៀតដែលគាត់មិនទាន់បានទស្សនាហើយគាត់បានទស្សនាទាំងអស់គ្នាផងចា៎ហើយដើម្បីខ្មែរចាយើងរួមគ្នាញ៉ាំនៅអ្វីដែលជាស្នាដៃរបស់ខ្មែរយើងដែលគាត់ខិតខំរកទទួលទានចាដើម្បីចិញ្ចឹមជីវិតគ្រួសាររបស់គាត់ហ្នឹងហើយពួកគាត់រកទទួលទានគឺអាស្រ័យទៅលើបងប្អូនដែលមកទិញគាត់ដែរណា
កាលណាគាត់មានអតិថិជនចាដែលគ្រប់ត្រជួយទិញគាត់នោះអ្វីអ្វីគឺថារលូនទៅមុខជានិច្ចเนาะនេះគឺកំងប្រហុកអញ្ចឹងយើងយកប្រហុកអីគេប្រហុកមកកាចាប់យើងអាចជក់3000រៀលឬក៏5000រៀលចាតាមចំណងចំណូលចិត្តដែលយើងចង់ទិញគាត់ហើយបាយវិញមកកាចាប់មកប្រអប់ហ្នឹង1000រៀលចាគ្រាន់តែមកហូបអាចទិញ3000 5000 10000អីគឺថាលក់បានទាំងអស់ណាពិសេសជាងនេះគឺមកហូបគាត់ហ្នឹងគាត់លក់ចាប់ពី3000រៀលឡើងទៅណាបាយបញ្ជាក់ផងដែរថាទីតាំងប្អូនលក់គឺប្អូនលក់នៅលើផ្លូវ336ហើយគឺថាគាត់លក់ចាប់ពីម៉ោង5ចេញដំណើរទៅលក់ហើយលក់ដល់ម៉ោង11 12អីចឹងទៅឬក៏រៀងចិត្តភ្លឺអីចឹងទៅគឺគាត់ចូលមកដល់ផ្ទះវិញណាហ្នឹងហើយហើយអានេះគាត់ចាប់ទឹកត្រីជូរអែមឲ្យគេទឹកត្រីហ្នឹងនៅពេលដែលយើងញ៉ាំត្រីអាំងសាបសាបទៅគឺគាត់ដាក់ទឹកត្រីហ្នឹងឲ្យឯងហ្នឹងហើយបងប្អូនចូលចិត្តទទួលទានហ្នឹងហើយអាហារដូចជាគាត់លក់អញ្ចឹងអាចមកទិញគាត់បានពិសេសបងប្អូននៅម្ដុំម្ដុំនេះអីណាចង់ដឹងស្នាដៃគាត់រសជាតិយ៉ាងណានោះអាចមកទិញគាត់ហើយដើម្បីភ្លក់នៅរសជាតិនៃថ្មីដៃរបស់គាត់ទាំងអស់គ្នាណាឥឡូវចាប់ផ្ដើមយកសាច់ជ្រូក3ជាន់ហ្នឹងយកមកអាំងបន្ថែមដោយសារតែអស់មកវែកហើយតែអញ្ចឹងហើយយើងអាំងថ្មីមកវែកទៀតណាយើទៅមកហូបក្តៅក្តៅចាបាយក្តៅក្តៅហើយពេលដែលយើងយកមកទទួលទានឃើញថាឆ្ងាញ់មែនតែនតែនិយាយថាជាប់ចិត្តតែម្ដងThank you.
นังไงเคยทาสัตว์ได้กอดแองนั่นคือกอดแองเป็นจิตใจตายมาดองนะให้บรรทัดปีกยมบานบังแฮงจ่าปีกอะไรปอนใส่หลุดมุกมโหจ่าใบสัจจุบใบจวนแองกระโดดเชียร์เตรนแดงนังไงนังเมียนมโหชาจิตจานหมกตีนนู้จูนบองปอนทศนารวยรอดหายแบบนี้ยังขยมก็สมกรกลงอ่อนกายจมเรียบเบียบองปอนแต่ทำนี้สัญญาจูบองปอนในวิดีโอกล้าวๆบรรทัดบรรทัดตีนสมออกคนสมจมเรียบเรียบบายบาย